នៅពេលនេះសោមស្វាកុមប្រិមិតមកជួបជាមួយនឹងអ្នកស្រីដាលីនសេឡាមួយផ្ lets ិននោមនៅពេលលើកទឹកចិត្តក្ល័យដែលឆ្លុបបញ្ចាំងពីប្រារតីថេរ៉សាក្នុងការប្រកួតគុំមកពីព្រះជាម្ចាស់ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយកញ្ញាវណ្ណចនាសោមស្វាកុមប្រិមិតមកកាន់នេតិពាកលើកទឹកចិត្តក្រមប្រធានបទរៀនពីរបៀបធ្វើការតាមរយៈពីតានតឹង សេចក្តីយល់ដ ਾਇ ទៅមាសាលើស័យដំកកនឹងស្មារបស់អ្នកបន្តិចមើលតើអ្នកមានអារម្មណ៍តាមតឹងនៅទីនោះដែរឬទេមនុស្សភិកចរានគឺមានភាពតានតឹងហាក់คล้ายជាផ្នែកមួយនៃការរស់នៅរបស់មនុស្សនេះសតវតីទី21ទៅហើយមនុស្សខ្លះកំពុងព្យាយាមធ្វើលើសពីអ្វីដែលព្រះរំពឹងទុកមនុស្សជាច្រើនមិនព្រមទទួលយកការពិតដែលថាយើងមានកម្រិតនោះទេនៅពេលព្រះបានបង្កើតយើងមកព្រះអង្គបានដាក់ច្បាប់មួយចំនួននៅក្នុងយើងដូចជាការកេងការធ្វើលំហាត់ប្រាណ ការបរិភោគត្រឹមត្រូវនិងដំណើរការក្នុងការជំរុញខ្លួនយើងឲ្យស្របតាមកម្លាំងនិងធម្មពលដែលយើងមានហើយការនេះមិនដូចគ្នាសម្រាប់មនុស្សគ្រប់គ្នានោះឡើយ។តាមចោលមួយទៀតនៃភៀបតាមតាំងអាចថាយើងបានផ្ចង់ភ្នែករបស់យើងទៅលើការងាររបស់យើងជាជាងផ្តោតលើដំណាក់ទំនងរបស់យើងជាមួយព្រះជាម្ចាស់។ដូច្នេះតើមានវិធីសាស្ត្រអ្វីខ្លះដើម្បីជួយសម្រាប់ភៀបតាមតាំង?ជំហានទីមួយយើងត្រូវចំណាយពេលនៅម្នាក់ឯងពី3នាទីដើម្បីពិនិត្យមើលជីវិតដោយស្មោះត្រង់ទាំងស្រុង។ តើខ្ញុំកំពុងតែធ្វើអ្វីមួយដែលបំផ្លាញខ្ញុំដែរឬទេបើអ្នកត្រូវធ្លាក់ខ្លួនឈឺធ្ងន់នៅថ្ងៃស្អែកអ្នកនឹងត្រូវកាត់បន្ថយដូច្នេះឥឡូវនេះអ្នកប្រហែលជាត្រូវឈប់ធ្វើវាហើយកាត់ចោលអ្វីដែលមិនសំខាន់ការកេយបន្តែមការធ្វើលំហាត់ប្រាណគឺជាវិធីចាំបាច់ដើម្បីជួយសម្រាប់ភាពតានតឹងការចំណាយពេលនៅខាងក្រៅផ្ទះព្រមទាំងការដើរក្នុងរយៈពេលខ្លីក៏អាចជួយបានផងដែរការអធិដ្ឋាននិងការថ្វាយបង្គំ បាទជាអាចជួយបន្ធូរអារម្មណ៍តានតឹងបានព្រោះយើងមើលឃើញជីវិតកាន់តែវែងឆ្ងាយដោយដឹងថាព្រះជាម្ចាស់ធំជាងបញ្ហាដែលយើងកំពុងប្រឈមរីឯការសេចក្ដីកើតស្ងប់ស្ងាត់មានអត្ថប្រយោជន៍ជាច្រើននៅពេលដែលកំនិតយើងបដោះអារម្មណ៍លើព្រះជាម្ចាស់អ្នកនិពន្ធនៃកម្ពីទំនប់ដំណកាងមានប្រសាសន៍ថាអោព្រះយេហូវ៉ាអើយការទូបង្គំគឺថាជើងទូបង្គំរឧលហើយនោះព្រះហឫទ័យសប្បរោះរបស់ព្រះអង្គជួយទ្រទូបង្គំ ការទួលបង្គំមានកង្វល់ជាច្រើននៅក្នុងចិត្តនោះការកំសាន្តចិត្តរបស់ព្រះអង្គធ្វើឲ្យព្រលឹងទួលបង្គំបានរីរាយព្រៃមជាទីមត្រីនៅថ្ងៃនេះចូលថ្វាយការវិភាករបស់អ្នកដោប្រជាមេចាហើយចាំមើលថាតើព្រះអង្គជួយសម្រាលភាពតានតឹងនៅក្នុងជីវិតអ្នកឬអត់អំបញ្ញមញនេះលោកនាងទើបតែបានតាមដានស្តាប់ជាមួយនឹងពីលើទឹកចិត្តខ្លីតាមរយៈអ្នកស្រីដាលីនសៃឡា សម bon like ្រាប់ព័ត៌មានបន្ថែមនឹងចង់ស្វែងរកទុនធានផ្សេងទៀតសូមចូលទៅកាន់ gaihata.org និងបើមានចំណាប់អារម្មណ៍យ៉ាងណាចំពោះកម្មវិធីនេះសូមផ្ញើអ៊ីមែលទៅកាន់ info@gaihata.org សូមអរគុណសូមព្រះប្រទានពរ